走吧。ខ្ញុំសុំតែមកផ្លែខៃបាត់ទៅវិញចុះខ្ញុំថែមក1000ទៀតលោកសាខាំថតមានអីអត់មិនអត់ធ្មេញទេហេហេធ្វើអីណាអើហេធ្វើម៉ាសាឲ្យលឺហ្នឹងណាធ្វើអីហ្នឹងដៃហ៎គេរត់តុកគេតែងតែនិយាយសំដីប្រួរដាក់ភ្នៀវអញ្ចឹងហើយបងអាយកាន់ជើងនាងនឹងម៉េះបងអាយចាប់អារម្មណ៍លើវាមែនទេបងឥឡូវបងអាយនៅណាមកជួបអូនតិចមកណាបងសម្លាញ់អាយអាយទៅណានេះអូយបងកាឲ្យគ្រប់មួយអាទិត្យតែម្ដងតោះមួយទៀតអត់ទេខ្ញុំតែរួចទេជាមួយនឹងស្រមោលអំពើបាបេះកូនមិនបានធ្វើទេហើយមានអារម្មណ៍ថាដូចព្រឹកព្រឹកចឹកក្នុងព្រឹកព្រួយស្រាប់ស្រាជួយមកទីជួយអីទេស្មោះមកនោះមានស្មូតស្មូតមានអារម្មណ៍អរចេះហ្មងមកបាក់ទំនៃអត់ចេះសិលី